អបអទៅបាត់ទៅវិញបាទឥឡូវនេះរូបភាពបានបញ្ជូនមកដល់ហើយបាទសូមបញ្ជាក់ថារូបភាព highlight ទាំងវគ្គទី1និងវគ្គទី2រវាងខាងជម្រើសជាតិ Thailand និងខាងទីមួបាទកន្លែងនេះឱកាសសុទ្ធមកជើងស្ដាំខាងទីមួតែគាត់កាប់ពីក្រោមឡើងខាងលើបាទដោយបរោះស្អាតស្អាតបាទកន្លែងនេះញាក់ញាក់ចាំទីដាច់តែហើយតែមិនអាចគាត់បញ្ច្រកសំណាញ់បានស្ដាយបាទស្ដាយគាត់សុំអង្គគាត់សុំសើប្រព័ន្ធការពារយ៉ាងលឿនរបស់ទីមួផងដែរគាត់រត់ទៅស្កាត់បានលឿន2នាក់បាទមែនម្នាក់ទៅ2នាក់វគ្គទី1មានឱកាសសឹងប្រាប្រហែលគ្នាកន្លែងនេះទៅពុក1សុទ្ធពុកបាល់អុកសាយតែបាល់ថៃមុនអ្នកដាច់អ្នកចាំទីមិនអុកសាយទេគឺបាល់អនសាយបាទតាត់កន្លែងនេះបំមុខគ្នាឯងនេះបើគាត់បញ្ជូនកន្លែងនេះមិញបានហើយតែអូបាទអូរហូតតតែផុតចំហខ្លួនឯងតាមមួយសឹកបាល់យឺតមែនតើបាទបើថាគាត់មិនចេះប្រើជើងឆ្វេងគឺមិនជឿទេបើគាត់អត់ចេះប្រើជើងឆ្វេងវិញគាត់សុទ្ធជើងឆ្វេងនេះបានស្អាតទេបាទបាទហើយការតែតសងមកវិញដោយខាងជម្រើសជាតិថៃបាទប៉ោងឡើងទៅខាងលើបាទនេះគឺជារូបភាព highlight នៅវគ្គទី1បាទគេថាវគ្គទី1បាទលទ្ធផលគឺ0ទល់នឹង0រវាងក្រុមទាំង2បាទឈានចូលមកដល់វគ្គទី2បាទទើបមានឱកាសក្របបាល់កាត់ឡើងបាទកន្លែងនេះហើយបាទដែលប្រធានក្រុមបាទសរៀងកាន់បាទតែតបញ្ចូលទីបានយ៉ាងល្អតែម្ដងឲ្យក្រុមជម្រើសជាតិថៃហើយក៏ជាក្របបាល់តែមួយគត់ដែលកើតឡើងនៅក្នុងការប្រកួតនេះបាទមានឱកាសច្រើនបន្ទាប់ពីនេះប៉ុន្តែអត់មានឱកាសបំពងសំណាញ់ទីដោយក្របបាល់របស់សេរីងកាន់ដែលតែតបញ្ចូលទីទេបាទនេះក៏ឈរតែតបាទមាន2រូបតែសេរីងកាន់បាទគឺគាត់ជាអ្នកធ្ពក់បានឱកាសនេះក៏តែតមកអ្នកចាំទីរបស់ក្រុមជម្រើសជាតិទីមកបាទអាដេរីតូរ៉ាអ៊ូលហ្វឺណាន់ដេសហ្នឹងគឺมันអាចសង្គ្រោះបាល់បានឡើយបាទសង្គ្រោះបានច្រើនមែនទែនតែអត់តែកន្លែងនេះទេបាទសង្គ្រោះមិនបានហើយថៃក៏មានឱកាសជាបន្តបន្តបាទថាដោយលោកយឿនម៉ៅបានជម្រាបអញ្ចឹងបាទគឺថៃនៅសល់ដូកាឡាកោរូបនេះបាទដូកាឡាកោរូបនេះមកគឺមានឱកាសច្រើនទាំងការប៊ីសនិងបញ្ច្រកបាល់ចូលសំណាញ់ទីបាទថាចែកបាល់ហ្នឹងក៏ចែកបានស្អាតមែនទែនបាទមានឱកាសជាបន្តបន្តកន្លែងនេះក៏សុទ្ធបញ្ចូលទីប៉ុន្តែលោកអញ្ញាកណ្ដាលបាទគឺបានផ្លុំកញ្ចែហើយពីនៃហើយបាទសុទ្ធបញ្ចូលហើយបានកាត់លឿងមួយទៀតបាទនេះតាមពិត50 50ដែរជាមួយអ្នកចាំទីនិងខ្សែប្រយុទ្ធរបស់ថៃបាទជាលោកសាតាកនគាត់សមាជិកថាពីនៃកន្លែងនេះ3តង់លោកនីតិធីតង់2តង់អ3តង់បាទអស់ហាលីងបាទអ្នកចាំទីល្អមែនតើបាទអ្នកចាំទីដែលខាងបច្ចេកទេសចាប់យកទៅមុខគាត់បាទអាដេរីតូចាស់អាយុក្មេងបាទបាទហើយកន្លែងនេះចុងម៉ោងហើយក៏ជាពេលដែលលោកអញ្ញាកណ្ដាលបាទផ្លុំកញ្ចែផងដែរបាទដូច្នេះនៅក្នុង pool A បាទគឺរកឃើញក្រុមដែលទទួលបានជ័យជំនះចំនួន2ក្រុមបាទគឺវៀតណាមហើយនិងថៃបន្តទៅយកឈ្នះទី